បាទសូមជំរាបសួរដល់បងបងប្អូនប្រិយមិត្តយើងទាំងអស់នៅកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទខ្ញុំបាទតំណាងក្រុមហ៊ុន ABC នៅវេលានេះក៏លើកជាប្រធានបတ်មួយទៀតទាក់ទងទៅនឹងបញ្ហាសុខភាពបាទជាពិសេសជំងឺសំខាន់មួយដែលមនុស្សយើងតែងតែស្គាល់ប្រហែលហើយជាជំងឺមួយដែលគ្រោះថ្នាក់ដោយមិនអស់បម្លាយយូរបាទមានន័យថាគ្រោះថ្នាក់ហ្នឹងគឺភ្លៀមយូរតែហ្មងបាទអញ្ចឹងជំងឺយ៉ាងម៉េចហ្នឹង គឺជំងឺតកតងទៅនឹងប្រព័ន្ធឈៀមរត់មិនគ្រប់ទៅកັນបេះដូងថ្ងៃមុននឹងនិយាយពីរឿងប្រព័ន្ធឈៀមរត់ទៅកັນទៅកັນគូក្បាលមិនគ្រប់ឥឡូវគឺយើងនិយាយពីរឿងប្រព័ន្ធឈៀមរត់ទៅកັນបេះដូងមិនគ្រប់ណាអញ្ចឹងកាលណាប្រព័ន្ធឈៀមរត់ទៅកັນបេះដូងមិនគ្រប់វានាំឲ្យមានបញ្ហាអីខ្លះមែនទេអញ្ចឹងសញ្ញាយើងអាចដឹងបានតើអានឹងនៅពេលដែលយើងយល់យើងដឹងហ่ะទោះបីមិនបានពិនិត្យក៏យើងដឹងដែរអញ្ចឹងហើយបានថាចង់ឲ្យបងបងបួនបួនបានជ្រាបបានយល់មុននឹងចូលទៅដល់កម្មវិធីរបស់យើង ជាមាតក៏សូមបង្ហាញជូនដល់គណៈវិធិនៃពលិសុខភាពបាទជាគណៈវិធិផ្ដាល់ចំណេះដឹងណាដល់បងបងប្អូនៗដែលចង់ចេះចង់ដឹងចង់យល់ណាហើយគណៈវិធិនេះឧបត្ថម្ភដោយក្រុមហ៊ុន ABC បាទក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានបត់ពិសោធន៍ណានៅក្នុងការដោះស្រាយសុខភាពនឹងគឺរយៈពេល20ឆ្នាំហើយបត់ពិសោធន៍មានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់ណាដោយសារមានបត់ពិសោធន៍មានចំណេះដឹងទៅមានផលិតផលគ្រប់គ្រាន់អញ្ចឹងគឺអត់ប្រហែលទេ បើសិនបងប្អូនបងប្អូនលោកតាលោកយាយប្រិមត្តទាំងអស់មានបញ្ហាសុខភាពផ្នែកណាមួយដែលដោះស្រាយអត់បានចេញសូមជឿមករកក្រុមហ៊ុន ABC ណាបាទអាចនឹងទទួលបានចំណេះដឹងតាមរយៈការទស្សនាការមើល YouTube បាទ YouTube ហ្នឹងបងប្អូនបងប្អូនអាចចូលទើបមើល YouTube ដូចមើលចម្រៀងអញ្ចឹងហ្នឹង ABC ពន្លឺសុខភាព ABC ដកឃ្លៀនតិចតើហើយអសរខ្មែរវិញពន្លឺសុខភាពបាទ ABC ពន្លឺសុខភាពបាទ នេះតកាឡារវីលបាទ EBC ពលិសុខភាពអញ្ចឹង EBC ជាភាសាអង់គ្លេសណាបាទ EBC ជាភាសាអង់គ្លេសហើយដកគ្នាបន្តិចដល់អក្សរខ្មែរវិញពលិសុខភាពនឹងក្នុង YouTube ចំណែកเพจហ្នឹងក៏អញ្ចឹងដែរឈ្មោះ EBC ពលិសុខភាពដូចគ្នាเพจហ្នឹងណា EBC ពលិសុខភាពបាទហើយ Facebook បាទ Facebook គឺអឺ Facebook ខ្ញុំបាទផ្ទាល់ហ្នឹងគឺប៉ាងលីហូវបាទប៉ាងលីហូវគឺយើងសរសេរជាអក្សរលັດតាំង អក្សរអង់គ្លេសហ្នឹង P A N G ណា P A N G ដកឃ្លាតិចទៅ L W E H O V ណាប៉ាងលីហូវហើយចំណែកเพจហ្នឹងក៏ប៉ាងលីហូវដែរបានន័យថាเพจមាន2 E B C ពលិសុខភាពផងហើយនឹងអឺเพจមួយទៀតគឺប៉ាងលីហូវណាហើយ Facebook ប៉ាងលីហូវចំណែក YouTube E B C ពលិសុខភាពណា កម្មវិធីផ្ដាល់ចំណេះដឹងនេះគឺថាឧបធំនៃក្រុមហ៊ុន ABC ហើយក្រុមហ៊ុន ABC នៅផ្ទះលេខ266ផ្លូវលេខ150នៅក្នុងសង្កាត់ទឹកល្អទី2ក្នុងខណ្ឌទួលគោកណាប៉ុន្តែនិយាយងាយស្រួលទៅហ្មងគឺថានុកក្រោយមិនទី8លុកសំបាទក្រោយមិនទី8លុកសំចម្ងាយប្រហែលជា250ម៉ែត្រណានៅនៅផ្លូវលេខ150ផ្ទះ266តាក់តងលេខទូរសាពមាន012 ឬ015 98 11 25ណាហើយមកខ្សែទៀត088ថែមលេខ81ទៀតក្ដុយ98 11 25បាទនេះតាមទៅក្នុងនឹងមានហ្នឹងលេខទូរស័ព្ទណាអញ្ចឹងបងបងបងអស់អាចដំណាក់ដំណងបាទឥឡូវនេះខ្ញុំបាទសុំចូលទៅដល់ប្រធានបដរបស់យើងណាតកតងទៅនឹងថាតើនឹងមានជំងឺអ្វីខ្លះឬក៏នឹងមានបញ្ហាសុខភាពអីខ្លះប្រសិនបើប្រព័ន្ធឈាមរត់ มันគ្រប់តទៅកាន់បេះដូងបើឈាមបាញ់ចូលបេះដូងមិនគ្រប់តើនឹងមានបញ្ហាសុខភាពអីខ្លះឃើញណាអានេះជាបញ្ហាចោតទៅណាហើយមនុស្សគ្រប់គ្នាមានបញ្ហាហ្នឹងប៉ណ្ណឹងមនុស្សអត់ដឹងអត់ដឹងពីសញ្ញាដែលថាយើងផលិតទៅវាមិនបានផលិតទៅហើយប៉ណ្ណឹងផលិតនឹងពេលខ្លះអត់ដឹងទេណាมันប្អាយទៅលើការផលិតនឹងគឺជាគោលការណ៍សំខាន់ទេអឺពេលខ្លះដោយខ្ញុំបាទមានប័ណ្ណពិសោតជាមួយនឹងអតិធិជនខ្លះដល់ផលិតសង្គពួរណា បាទអត់អីទេអត់អីទេអញ្ចឹងណាយើងមើលឃើញនោះគ្មានឃើញថាស្ថានភាពអីហើយមនុស្សថែទាំសុខភាពគេអ្នកមានផងពួកគេមើលសុខភាពមិនមែនមើលសុខខ្មែរណាទៅដល់សិង្ហបុរីហើយទៅមើលអត់អីតែប៉ះបានត្រឡប់មកផ្ទះវិញ3ថ្ងៃក្ងបីដូងស្លាប់បាទឥឡូវយើងសួរសំណួរថាអត់អីហេតុអីបានក្ងបីដូងណាអត់អីហេតុអីបានក្ងបីដូងយល់ទេហ្នឹងនៅតាមតកៅនោះដែលខ្ញុំដឹងបាទនៅខាងតកៅវិញអីផ្ទះនៅក្នុងក្រុងតកៅ ចម្ងាយពីពេតបាន2គីឡូផងហើយមានយកពេតមានយកទៅពេតត្នោតនៅណាអត់ផងកៀងស្លាប់អីអ្នកមានទៀតណាអានឹងតាមខ្ញុំដឹកណាអញ្ចឹងខ្ញុំចង់ពន្យល់ថាហេតុអីបានជាមើលទៅដល់ស្រុកក្រៅទៅហើយអឺมันເຄີຍមានបញ្ហាអីដែលជាជាបញ្ហាចောက်ផ្នែកខាងសុខភាពបាទហេតុអីបានយ៉ាងនេះហើយមកមកកៀងបែរដូងស្លាប់ដល់ហើយឃើញទេ អញ្ចឹងអ្វីដែលជាកត្តាដែលយើងចង់និយាយថារឿងការប៉ិនិតការអីនេះវាមិនមែនជាយកជាជួរកាលប៉ិនិតឃើញប៉ុន្តែពេលខ្លះប៉ិនិតអត់ឃើញទេពីព្រោះអាតេតុងទៅនឹងកូលេសេរ៉ុលដែលវាកើតនៅក្នុងចន្លោះអឺសសៃឈាមណោះបានន័យថាសសៃឈាមអញ្ចឹងអញ្ចឹងវាមិនមែនកើតនៅក្នុងសសៃឈាមតែมันមិនមែននៅខាងក្នុងសន្ទះខាងក្នុងទេនៅកដាល នៅក្នុងសន្ទះនៅរសៃឈាមវាមានអាវាមានភ្នាសបើវាមានភ្នាសនៃចិញ្ចាំងសរសៃឈាមហ្នឹងណាហើយកូលេស្តេរ៉ុលវាមានកកនៅខាងក្នុងណាវានៅនៅនៅខាងក្រៅភ្នាសហ្នឹងឃើញណានៅខាងក្រៅភ្នាសហ្នឹងអញ្ចឹងដល់ពេលវាប៉ោងយូរយូរទៅហើយភ្នាសហ្នឹងវាស្ដើងណាវាវាបែកធ្លាយវាដាច់ធ្លាយទៅអាកូលេស្តេរ៉ុលកកពេញនៅក្នុងសរសៃឈាមវាដកទាំងស្លាប់អាហ្នឹងវាអញ្ចឹងណា អ so hey hey, khan, khan, hey yeah. ាមួយវាកកនៅក្នុងអាមួយវាកកអមរអញ្ចឹងទៅយោអញ្ចឹងហ៎ទៅយោទៅស័យឈាមយើងមូលអញ្ចឹងណាអញ្ចឹងវាកកនៅក្នុងអាមួយវាកកនៅក្នុងចន្លោះរវាងសរសៃឈាមខាងខាងក្រៅហើយនិងខាងក្នុងអូខេណ៎វាមានសន្ទះវាវាមានអាភ្នាសវានៅស្ដើងនៅក្នុងហ្នឹងហើយវាកកនៅខាងខាងក្នុងហ្នឹងបណ្ដោយឃើញណ៎វាមិនមែនកកនៅកន្លែងឈាមទេណាអត់ផងហ្នឹង ធម្មតាឈាមហូរតយោយ៉ាងណាហើយអញ្ចឹងវាមានអាអាស្តះវានៅក្នុងចន្លោះកដាលហ្នឹងអញ្ចឹងអាកលេសសរលវាកើតដល់ក្តឹងវិញណាវាអាចមានកើតនៅខាងបើនៅក្នុងក្នុងយើងបនិចមើដឹងយើងបនិចឈាមបនិចអីដឹងយ៉ាងហ្នឹងណាអានេះមិនមែនកើតហ្នឹងណាវាកើតនៅក្នុងខាងខាងចន្លោះគេហៅថានៅក្នុងចន្លោះនៅពៈកដាលនៃសសៃឈាមណាណាសសៃឈាមវា ទេហ្នឹងតែនៅរៀបរៀងតែអញ្ចឹងអានេះជាងតសៃឈាមអញ្ចឹងវាមិនមែនកើតនៅនេះណាអានេះខាងក្រៅខាងក្រៅអានេះខាងក្នុងអញ្ចឹងណាអញ្ចឹងវាមិនមែនកើតនៅខាងនេះណាវាកើតនៅចន្លោះចេះគេណាវាកើតនៅក្នុងអាយើងពុះជាពីរអញ្ចឹងមកអញ្ចឹងវានៅក្នុងហ្នឹងហ่ะហើយដល់អាស្បែកនេះវាស្ដើងជាងអាស្បែកខាងនេះស្ដើងជាង អ៊ីចឹងដល់ពេលវាកើកខ្លាំងទៅខ្លាំងទៅខ្លាំងទៅវាផ្ទុះចេញមកខាងនេះបិទរុនឈាមចិត្តណេះនេះជារុនរុនឈាមហ្នឹងឃើញទេអញ្ចឹងអានឹងគ្រោះធ្នាក់អញ្ចឹងដែលចង់បញ្យល់ហើយមើមិនដឹងអាហ្នឹងមើមិនដឹងទេបាទមើអត់ដឹងទេអាហ្នឹងមើឈាមមិនដឹងព្រោះមើឈាមមើបានតែអឺអានៅខាងក្នុងតាហើយដល់នេះវាមានកើតនៅក្នុងកន្លែងឈាមហ្នឹងឯណាវាកើតនៅក្នុងសរតបនៃចិញ្ចាំងសរសៃឈាមឯណាអូ អញ្ចឹងក្នុងសន្ទប់ហ្នឹងមើលមិនដឹងមើលមិនដឹងទេលើកលែងតែវាគ្រោះថ្នាក់ហើយបានដឹងណែអាហ្នឹងវាគ្រោះថ្នាក់អ៊ីចឹងហ្នឹងបាទអញ្ចឹងហើយបានយើងគួរតែមានការយល់ខ្លាស់ពីផ្នែកសុខភាពបើមិនអ៊ីចឹងទេយើងអាចគ្រោះថ្នាក់បាទអញ្ចឹងឥឡូវមានរឿងអីកើតឡើងប្រសិនបើប្រព័ន្ធឈាមរត់មិនគ្រប់ទៅកັນបេះដូងណាបាទនេះប្រព័ន្ធឈាមរត់ទៅកັນប្រព័ន្ធឈាមរត់មិនគ្រប់គ្រាន់ដល់ការបេះដូងគ្រោះថ្នាក់នឹងកើតឡើងបើឈាមរត់ទៅកັນបេះដូងមិនគ្រប់គ្រាន់កាន់តែបន្តយូរទៅយូរទៅ មានន័យថាយើងបដោយវាថាបដោយអញ្ចឹងក៏ថាបានឬក៏យើងវាមិនយកចិត្តរត់ដាក់ក៏ថាបានហើយយើងមិនដឹងក៏ថាបានអាហ្នឹងថាបដោយអញ្ចឹងចុះអាហ្នឹងណាវាយូរទៅណាឈាមរត់ມັນគ្រុបມັນគ្រុបមិនគ្រុបយូរខែឆ្នាំទៅប្រឈមបាត់ឃើញណានេះកលេសរ៉ុលមើលរូបភាពឃើញណាអានេះកលេសរ៉ុលហ្នឹងគឺគឺវាកកនៅក្នុងជីងជាងទៅស াই ឈាមឃើញទេបាទអាហ្នឹងយើងអាចមើលដឹងមើលដឹងអាហ្នឹងណាហើយអាហ្នឹងនិយាយពីមើល បានតែពេលខ្លះវាមិនមែនកកហ្នឹងណាវាកកនៅក្នុងសន្ទប់សន្ទប់នៃចិញ្ចាំងទស័យជាមកមើលម្ដងទៀតហ្នឹងណាអញ្ចឹងហើយបានថាទូបីកកបែបនេះក៏ដោយពេលខ្លះអ្នកខ្លះធ្វើប្រហែសពួកមនុស្សយើងមានចរិតលក្ខណៈមួយថាបើមិនគ្រោះរងគ្រោះទេគឺអត់មើលទេមកបើមិនសែងទៅពេទេគឺខ្ជិលទៅបណ្ដោយអញ្ចឹងនិយាយអញ្ចឹងគេងាកស្តាប់ណាហើយរឿងថែតំនេះសារោសុទ្ធមនុស្សយើងវាអញ្ចឹងទុកឲ្យតគ្រោះថ្នាក់បានគិតគូរវាសុខភាពហើយបើមិនគ្រោះថ្នាក់នេះមិនខ្ជាយគិតគូរ ហើយទាំងអស់ហ្នឹងកើតឡើងដោយសារអីទាំងអស់ហ្នឹងកើតឡើងដោយសាររឿងខ្វះចំណេះដឹងហ្នឹងតាអឺមនុស្សវាអត់ចេះអត់ដឹងហើយអញ្ចឹងហើយបានតែវារួងគ្រោះនឹងច្រើនដែលយើងសឹកអឺសង្កេតឃើញសពថ្ងៃហ្នឹងហើយដល់ទៅពេលទៅរោកាដោះស្រ័យដោះស្រ័យមិនចេញទៀតព្រោះយើងវាខ្វះចំណេះរោរោចេះតែខុសចេះតែខយនឹងឯងតែខ្វះហើយរោវាមិនដឹងទៅរោពុភ្នាឲ្យត្រឹមត្រូវបាទតែតែលើអតីតជនតោងត្អែអញ្ចឹងអស់ជំរឿនមិនដឹងរត់ទៅណាមកណានេះ ប yeah. <tr> <tr> ាទអញ្ចឹងឥឡូវគឺថាបើសិនឈាមរត់មិនគ្រប់ណាទៅកាន់បេះដូងនឹងអត់អត់អត់គ្រប់ហើយចេះតែបន្តអត់គ្រប់អត់គ្រប់យូរខែឆ្នាំទៅមានន័យថារងគ្រោះហើយឥឡូវយើងមើលមើលតើស្ថានភាពវាយ៉ាងម៉េចទី1គឺធ្វើឲ្យវិលមុខធីងធោងងាកលឿនវិលបាទអានេះជាក្នុងចំណុចពីរយ៉ាងតាមគោលការណ៍សុខភាពដែលបានសិក្សាស្រាវជ្រាវពីសា উদ មកកាលណាឈាមរត់មិនគ្រប់ទៅកាន់បេះដូងនឹងក៏វិលឈាមរត់មិនគ្រប់ទៅកាន់ខួរក្បាលក៏វិល ណ៎ឃើញដែរថ្ងៃមុននិយាយរឿងគូក្បាលឥឡូវនិយាយរឿងបៃដងអញ្ចឹងដូចគ្នាអាហ្នឹងណាដូចគ្នាអញ្ចឹងកាវិលកាវិលវិលមុខកាធីងធងសើសើងាកទៅវិលអីហ្នឹងអាហ្នឹងវាមានកតា២ចំណុចឈាមបាញ់ចូលគូក្បាលមិនគ្រប់ផងនិងឈាមបាញ់ចូលបៃដងមិនគ្រប់ផងវាអាចថាបាញ់ចូលគូក្បាលមិនគ្រប់វាអាចថាកាបាញ់បាញ់បាញ់ចូលក្នុងបៃដងមិនគ្រប់ហើយក៏អាចនឹងបដាល់មកវាកតាផ្សេងទៀតដែរតែខ្ញុំអត់និយាយរឿងវាកតាផ្សេងទៀតទេខ្ញុំនិយាយប្រឿងផ្នែកឈាមបាញ់រ បាទឈាមហូរចូលបៃដូងມັນគ្រប់ក្រាន់មានន័យថាសារធាតុបំពន់ទឹកនិងអុកស៊ីហ្សែនມັນគ្រប់ក្រាន់ដូចគ្នាដូច្នេះសមត្ថភាពកោសិកាបៃដូងនៅរក្សាលំនឹងរបស់ខ្លួននោះលំនឹងខ្លួនទៅត្រូវធ្លាក់ចុះនាំឲ្យវិលបាទហ្នឹងវាយ៉ាងម៉េចព្រោះបៃដូងសំខាន់ណាស់ករណីបាញ់បៃដូងបៃដូងវាជាសរីរាង្គមួយដែលបង្កើតឡើងដោយកោសិកាអញ្ចឹងវាត្រូវការទឹកត្រូវការអុកស៊ីហ្សែនត្រូវការសារធាតុបំពន់សំខាន់ជាងគេវាត្រូវការសារធាតុបំពន់និងអុកស៊ីហ្សែន ហើយទៅតាមនេះឈាមបាញ់ជុលអត់គ្រប់បាននេះថាអុកស៊ីហ្សែនហ្នឹងក៏វាអត់គ្រប់ដែរហ្នឹងអុកស៊ីហ្សែនក៏ជុលអត់គ្រប់ដែរគេណាអញ្ចឹងបានយើងទៀមទាធ្វើយ៉ាងម៉េចផ្ដាល់នៅអុកស៊ីហ្សែនហើយនឹងសារធាតុរំ pon បានគ្រប់ហើយបើឈាមបាញ់ជុលអត់គ្រប់ផងហ្នឹងអញ្ចឹងត្រូវបើកភ្លើងឈាមបានទៅរួចបើមិនបើកភ្លើងឈាមទៅមិនរួចទេណាអញ្ចឹងហើយបានអ្នកដែលវល់អ្នកដែលធីងធងងាកលឿនវល់ហ្នឹងក៏ជាផ្នែកមួយបង្ហាញអំពីបញ្ហាឈាមដែលវារត់ទៅកាន់បេះដូងມັນគ្រប់ក្រណណាចាំណា អញ្ចឹងបងៗបងៗអាចយល់បានណាអាហ្នឹងណាបើអញ្ចឹងទីគ្រូថ្នាក់ដល់ស្រ័យមិនចេញហីហើយជួនកាលយើងចេះទវលចេះតែងាកវលងាកវលអីហ្នឹងទៅហើយយើងមិនដឹងថាមកពីមូលហេតុអីមូលហេតុដូចមានច្រើនយ៉ាងប៉ុន្តែគាត់ដឹងមូលហេតុខ្លះណាឥឡូវខ្ញុំលើកថ្ងៃមុននិយាយយើងគ្រូក្បាលឥឡូវនិយាយយើងប៉ែដូងណាអញ្ចឹងទី1ទី2ឆាប់ហត់បេះដូងញ័រឬញ័របេះដូងឃើញទេបាទអាហ្នឹងមកពីឈាមបាញ់ចូលបេះដូងមិនគ្រប់ដូចគ្នាណាការណាឈាមបាញ់ចូលមិនគ្រប់បាន អ្នកនៅស្ទះហើយបើវាមិនស្ទះវាគ្រប់បាត់ហើយប៉ណ្ណិដោយសារវាស្ទះតែវាស្ទះដុំដុំអញ្ចឹងបេដងវាមានទួលន िती យ៉ាងម៉េចបេដងវាមានទួលន िती បឺតយកឈាមបូមឈាមមកហើយវាច្របាច់ឈាមទៅបឺតមកច្របាច់ទៅបឺតមកច្របាច់ទៅអានេះជាចង្វាក់របស់វាអដល់ពេលវាស្ទះវាពិបាកអាបូមឈាមក៏ពិបាកអាច្របាច់ក៏កាន់តែខ្លាំងឃើញទេណែដល់ពេលអញ្ចឹងទៅវាធ្វើឲ្យចលនាបេដងហ្នឹងវាអត់ស្មើហើយដល់កាលណាចលនាបេដងអត់ស្មើហត់ញ័រ អីねអាយដៅយើងបតតយូរដំបូងវាមិនសូវអីដល់ពេលយើងបតបដៅយូរយូរទៅអាហ្នឹងញ័រហត់ញ័រហត់ហ្នឹងហើយណែជុងកាលគ្រាន់តែធ្វើការបន្តិចបន្តួចហត់អាហ្នឹងខ ساوي ដល់យូរយូរទៅខ ساوي បេះដូងបដៅអីねអានេះចាស់ចាស់ច្រើនកើតណែជំងឺអញ្ចឹងគឺសម្បោចចាស់ចាស់ណែនៅពេលដែលវាបូមមកពិបាកច្បាច់ទៅពិបាកអាហ្នឹងវានៅខ្លាំងឯដំបូងប៉ិនដល់ពេលយូរយូរទៅអាសមត្ថភាពអាសាច់ដុំរបស់បេះដូងហ្នឹងគឺថាខ ساوي ទៅខ ساوي ទៅねរហូតទៅដល់ អឺខ្សោយយោមែនតេអញ្ចឹងហើយបានមនុស្សវ័យចំណាស់បើតាមយើងពិនិត្យមើលចលនាបេះដូងហ្នឹងគឺថាมันងាយនឹងបានគ្រប់គ្រាន់ទេធម្មតា70ដងក្នុង1នាទីបិណ្ដលទៅពេលវាស់មនុស្សចាស់ចាស់ហ្នឹងអត់សូវបាន70ទេបានត្រឹម67 66 68អីយ៉ាងច្រើនចុងកាត់ធ្លាក់មក65អីណាហើយហត់ហ្នឹងហត់ការងារម៉មៗហត់បណ្ដោយណាជួងកាល់គ្រាន់តែហឹហកបន្តិចបួចហត់ຫາຫມាត់ធ្លុងឥឡូវហ្នឹង បាទអញ្ចឹងហើយបានថានេះគឺជាអឺគ្រោះថ្នាក់ដែលកើតពីការដែលឈៀមបាញ់ចូលបៃដងមិនគ្រប់ណាបាញ់ចូលបៃដងប្រមា។ឃើញទេតំបងវាមិនអីទេប៉ណ្ណោះយូរទៅអានឹងយើងនិយាយយូរទៅអញ្ចឹងបានថាយើងត្រូវយល់ពីហេតុផល។បាទយល់ពីហេតុផល។បាទអញ្ចឹងយើងចំណុចទី2ចំណុចទី3អស់កម្លាំងហាវញ័រសាច់បាទអ្នកដែលអស់កម្លាំងហាវញ័រសាច់ហ្នឹងក៏ពាក់ព័ន្ធទៅនឹងរឿងបៃដងនឹងដែរណាការណាឈៀមបាញ់ចូលបៃដងមិនគ្រប់។ ក៏នោមឲ្យសារជាតិបំពន់នោមឲ្យអវ័យអវ័យទាំងអស់គឺកោសិកាបេដូនហ្នឹងក៏ខ ساوي ដែរហើយការណាខ ساوي ចលនាបេដូនមិនល្អទេនោមឲ្យអស់កម្លាំងហើយណាអាហ្នឹងវាជាទូទៅអញ្ចឹងឯងអញ្ចឹងអ្នកដែលអស់កម្លាំងហ្នឹងក៏ជាផ្នែកមួយនៃការដែលមានបញ្ហាបេដូនគឺមានន័យថាឈាមបេដូនមិនគ្រប់អាហ្នឹងអាហ្នឹងប៉ះពាល់ច្រើនណាស់បាទប៉ះពាល់ច្រើនណាស់ធម្មតាវាជាសារីរៀងមួយដ៏សំខាន់នៅក្នុងការធ្វើចលនាបូមច្របាច់បូមច្របាច់ អ្នកបូមមកឲ្យចំបាច់ទៅអាហ្នឹងវាគ្រប់វិធានទីទាំងអស់ហើយបើបើឈាមគុត់គុំនឹងគ្រប់ហើយធ្វើម៉េចវាល្អកើតវាត្រូវកាសគុត់គុំឈាមឲ្យគ្រប់ដើម្បីទៅចឹមផងដើម្បីឲ្យវាមានគេហៅចំណុចឈាមនៅក្នុងការបូមផងនឹងដើម្បីឲ្យចលនាហ្នឹងវាវាល្អប្រៀបដូចយើងមានមតបូមទឹកហើយបូមទឹកវាអត់ម៉ៅអញ្ចឹងណាបាទកាលណាបូមទឹកដាក់ទៅទឹកវាអត់ម៉ៅដោយសារវាស្ទះទីយោអញ្ចឹងមតហ្នឹងមិនម្រោ រោយយូយូលែងរោបដ ாய் ឆេះបដ ாய் អានឹងរោយយូយូយូឆេះលែងរោបដ ாய் ខ្ជិលរោតទៅទៀតបើអត់មានស្អីបូមអានឹងវាអ៊ីចឹងហ្នឹងມັນខុសគ្នាទេដូចគ្នាပဲបាត់ណាអត់ខុសគ្នាទេអ៊ីចឹងហើយបានយើងត្រូវយល់ដឹងឲ្យបានស៊ីចម្រៅហើយថែទាំដោះស្រ ாய் បើមានហិតលមុំលមុំវាងាយស្រួលដោះស្រ ாய் ហើយបើសិនណាថាយើងអត់យល់ទេមិនដឹងទៅដោះស្រ ாய் រហូតរផលឯណាឃើញទេ បាទអញ្ចឹងជំងឺហ្នឹងបើនិយាយឲ្យសរុបទៅគឺថាខ្លួនឯងហ្នឹងជាអ្នកទទួលខុសត្រូវហើយខ្លួនឯងហ្នឹងគឺជាអ្នកដែលដែលទទួលខុសត្រូវទៅលើជំងឺខ្លួនឯងហ្នឹងឯងតាមរយៈការដែលត្រូវមានចំណេះហើយបើអត់មកអាហ្នឹងចាំតែឈ្មោះហ្នឹងឯងហើយអត់ដល់ឈ្មោះគេទៀតគេថាអញ្ចេះថាអញ្ចោះឈ្មោះតែគេផ្សាយគ្មានផលផ្សាយគ្មានវិជាជីវៈបាទផ្សាយគ្មានចំណេះដឹងឲ្យអញ្ចឹងទៅហើយរហូតទៅដល់អស់លុយអស់កាក់ដល់ទីបំផុតមកជួបជាមួយរបស់មានប្រយោជន៍របស់ពិតប្រកប លែងមានលុយប្រើតែក៏មានដែរអាហ្នឹងវាអញ្ចឹងឯងហ្នឹងនឹងធ្វើម៉េចបាទបាទអញ្ចឹងទី3គឺអស់កម្លាំងហេវញ័រសាច់ណាអាហ្នឹងដោយសារតែឈាមបាញ់ចូលបេះដូងມັນគ្រប់ហើយទី4ចង្វាក់បេះដូងມັນទៀងទាត់បាទអាហ្នឹងដូចគ្នាអញ្ចឹងបាទចង្វាក់បេះដូងມັນទៀងអាហ្នឹងណាជាទូទៅអញ្ចឹងហើយណាឈាមហូរចូលມັນគ្រប់ទៅកាន់បេះដូង ណ៎ມັນគ្រប់ក្រាន់នឹងគឺថាធ្វើឲ្យចលណាបៃដងប្រែព្រួលកំឡាំងបូមប្រែព្រួលកំឡាំងចំបាច់ក៏ប្រែព្រួលដែរនាំឲ្យចង្វាក់មេដងម្ដងលឿងម្ដងយឺតបាទកាលណាវាអត់គ្រប់ហើយវាសើរង្កើទាំងអស់វាសើប៉ះពល់ទាំងអស់បាទអាបូមមកវាពិបាកដល់អាចំបាច់ទៅគ្មានស្អីចំបាច់ទៅគេណាចំបាច់ទៅអូម៉ាថាចំណុះឈាមប្រមាណនេះចំណុះឈាមប្រមាណឧទាហរណ៍ថាកន្លះលីត្រដែលត្រូវចំបាច់ហើយយើងកាលឈាមមកបានកន្លះលីត្រផងនៅក្នុងការចំបាច់អញ្ចឹងវាដូចជាធូ យើងអត់ស៊ីសង្វាក់គ្នាក្នុងការបូមហើយនឹងចម្បាច់នៅយូរទៅបែដូងហ្នឹងវាញ័រវាដើរលេងម្ដងលឿនចឹងទៅម្ដងយឺតចឹងមកបាទវាលេងស្មើណាដើរជួនកាលលួនភឹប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 ចឹងទៅជួនកាលយឺតមកផ្តផ្តវិញទៅបាទអាហ្នឹងវាអញ្ចឹងអានេះប្រៀបដូចម៉ាស៊ីនឆេះมันស្មើអញ្ចឹងណាហើយសោះវាស្ទះសាំងហ៎បាទវាស្ទះសាំងឆេះជួយជួយជួយយកដែរណាជួនកាលជួយជួយរលត់ភ្លឹប មធ្យមសាទៀតអ៊ីចឹងទៅអាហ្នឹងវាមកវាអីមកពីវាស្ទះបេនសាំងណាអានេះវាស្ទះសរសៃជាបៃដងដូចគ្នាអញ្ចឹងដែរបាទអញ្ចឹងហើយបានបងបងបងអូនទាំងអតដែលកំពុងតែបាទតាមដានទស្សនាហ្នឹងគឺថាត្រូវស្វ័យយល់ពីជំងឺរបស់ហ្នឹងបើមិនអញ្ចឹងទេអឺដោះស្រ័យចេញទេណាដោះស្រ័យចេញទេហើយមិនដឹងទៅរកដោះស្រ័យណាយណីទេអញ្ចឹងហើយបានថានេះជាចំណុចដែលខ្ញុំចង់បញ្ជាក់ជូនណាបាទអញ្ចឹងហ្នឹងចំណុចទី4ចំណុចទី5 ស្ទះប៉ៃដូងចកប៉ៃដូងកៀងប៉ៃដូងណែអានឹងអានឹងចូលដល់ធ្ងន់ណាអានតំបូងគេហ่าថាស្ទះតិចតិចបាទស្ទះតិចតិចធម្មតាពីតិចទៅខ្លាំងឃើញទេពីតិចទៅខ្លាំងហើយដល់យើងអត់ដោះស្រាយវាជាខ្លាំងទៅខ្លាំងស្ទះតំបូងប្រហែល100វាស្ទះប្រហែល20 30%ដល់យូរទៅស្ទះ40%យូរស្ទះតិចហើយយូរស្ទះ60យូរទៅស្ទះ70 80 90ហើយជាធ្វើទុកចកត្រុំចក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 ថ្ងៃណាមួយស្ទះ100%គឹបចប់កៀងហាមត់ ស្រូកបដោយណាភ្នែកស្លើបដោយណាដូចអឺនៅខាងនេះមួយបាទនៅខាងអឺអីមើលជាងធ្វើម៉ូតូខ្ញុំជុពីមុនធ្លាប់យកម៉ូតូទៅធ្វើហ្នឹងពួកគាត់ធ្វើល្អហើយស្គមទេហើយគាត់គាត់ជាមនុស្សដែលមើលទៅមិនមែនជំងឺអីជាចម្លែកដោយថារំរាយអត់ទេថ្ងៃមួយកែងបិដងស្លាប់ស្លើយកទៅពេទ្យមិនទាន់ផង បាទអញ្ចឹងហើយបានថាចង់បច្ចាក់ជូនបងបងប្អូនបានជ្រៀបអញ្ចឹងណាអត់បានទេរឿងរឿងរឿងជំងឺនេះណាជាពិសេសកាំងបេដងនេះគឺត្រូវគិតគួយមែនតើបើអញ្ចឹងតិចគ្រូថ្នាក់ណាអញ្ចឹងហើយកាលណៃទុកយូយូយូវាកាន់តែស្ទះហើយវាកាន់តែគ្រូថ្នាក់ឃើញណាហើយសឹងគ្រោះមិនទាន់អានឹងបញ្ហាហើយកបួនរយៈពេលតែ3ម៉ោងទេបើមិនសិនតែយើងយកទៅពេទ្យមិនទាន់ទេបញ្ហាបច្ចុប្បន្នអានឹងនិយាយវាកបួនណាប៉ុន្តែតាមសង្កេតមកជុំកាលដល់3ម៉ោងទេបាទដល់3ម៉ោងទេ ណ៎តាប់ចូលតែមួយម៉ោងហ្នឹងគឺតែយកទៅមិនទាន់ជួយម្បានគ្រូធ្នាក់បាត់ក៏មានដែរបាទអញ្ចឹងអានឹងចង់បច្ច័កជូនអញ្ចឹងណាអញ្ចឹងទី5គឺស្ទះណ៎បេះដូងចកបេះដូងកៀងយកណ៎ហើយបើសិនតែមានចកម្ដងម្ដងជួនកាលអញ្ចេះចកម្ដងអញ្ចឹងបាទចកម្ដងហើយវាអាចវាអាចបន្តទៀតវាអាចយើងចង់និយាយថាវិជាឡើងវិញដោយសារឈាមវាបាញ់ធ្លុះទៅ វាស្ទះចឹងហើយឈាមវាជាចលនាចលនាឈាមវាហូរទៅរួចតែនឹងរួចខ្លួនមិនសារទៅប៉ុន្តែយើងអាចនឹងកើតឡើងទៀតនៅពេលក្រោយថ្ងៃណាមួយគឺកើតឡើងទៀតតែចឹងៗអញ្ចឹងហើយបានថាបើមានសញ្ញាលក្ខណៈម្ដងម្ដងចឹងគឺត្រូវមកដោះស្រាយចិញ្គុំទុកអត់សោះបើទុកគឺអាចបញ្ហាណាអាហ្នឹងចាំបច្ចាក់ជួញជាច្បាស់ចឹងបើពូមានមានហើយមានរឿងចរៅដែរដែលខ្ញុំជួបផ្ទះអញ្ចឹងចាំបច្ចាក់ឲ្យបានជ្រាបណា រយៈពេលនៃការដោះស្រាយបញ្ហាជំងឺកាំងបិដងបើសិនកើតមានជំងឺកាំងបិដងហើយមិនបានដោះស្រាយក្នុងរយៈពេល3ម៉ោងទេណាឲ្យតាន់ពេលវាលេនោះទេផ្នែកនៃបិដងដែលត្រូវចិញ្ចឹមលើឈាមឬស្លាប់អាហ្នឹងចឹងហើយដោះស្រាយមិនបានផ្នែកនៃបិដងត្រូវត្រូវស្លាប់ហើយតែ3ម៉ោងទេអាហ្នឹងយើងនិយាយខ្លួនសុខភាព3ម៉ោងណាប៉ុន្តែអឺបទពិសោធន៍មកមិនមែន3ម៉ោងទេតាមខ្ញុំសង្កេតហ្នឹងតែ1ម៉ោងហ្នឹងណា1ម៉ោងហ្នឹងគឺដោយជាក់ស្ដែងជួបច្រើនណាជាមួយជំងឺហ្នឹងឲ្យស្លាប់ដល់បាន នឹងដោយសារតែគាត់មិនបានដោះស្រាយណាហើយដល់ពេលគាត់ស្លាប់ផុតហើយបានយើងបានដឹងសាច់រឿងណាដឹងពីប្រពន្ធដឹងពីកូនទៀតនៅបាទអញ្ចឹងនឹងអញ្ចឹងបច្ចាក់ឲ្យបានជ្រាបអញ្ចឹងណាបាទអញ្ចឹងបរិធានបတ်នៅព្រឹកនេះខ្ញុំបាទលើកបរិធានបတ်ថ្មីតកតងទៅនឹងរឿងដែលឈាមបាញ់ចូលមិនគ្រប់ទៅកាន់វាដងនាំឲ្យមានបញ្ហាសុខភាពយ៉ាងណាយ៉ាងណាបងៗប្អូនៗអាចយល់ហើយណាបាទនឹងនឹងសិក្សាហើយយើងដឹងខ្លួនយើងដឹងខ្លួនថាបើមានសញ្ញាអស់ហ្នឹងយើងដឹងថាអូខ្ញុំឈាមបាញ់ចូល បេដុងមិនគ្រប់ហើយអញ្ចឹងខ្ញុំត្រូវតែមករកការដោះស្រាយចេញកុំប្រេះកុំបង្អងបើកាលណាថ្ងៃណាមួយដែលវាគ្រឹបយកហ្នឹងក្រៃលោជួយមិនតាន់អញ្ចឹងមកដោះស្រាយឲ្យហើយការងារប្រសើរជាងព្យាបាលណែតែបើសិនមានបញ្ហាកៀងម្ដងម្ដងហ្នឹងក៏មកដោះស្រាយដែរណាហើយផលិតផលប្រកែណាស់ដោះស្រាយហ្នឹងឥឡូវសុំជួលទៅការងារព្យាបាលរបៀបព្យាបាលជំងឺបិជាមរត់ទៅកັນបេដុងមិនគ្រប់នេះគឺទីមួយត្រូវព្យាបាលដោយបើក ប្រើផលិតផលបើកផ្លូវឈាមវិញបាទផលិតផលគេផលិតមកគឺអូខេហ្មងផលិតផលវាជួយមក complete បងបាទចង់ចាក់ជូនអញ្ចឹងណាហើយប្រើថ្នាំប៉េតបើចាំបាច់មានថ្នាំប៉េតប្រើទៅប្រើទៅអត់ទាស់ទេបាទអាហ្នឹងខាងខាងកន្លងមកកែលោកមានប្រើថ្នាំប៉េតអីប្រើតាមធម្មតាទៅប៉ុន្តែខាងក្រុមហ៊ុន DBC យកមានផលិតផលពិសេសតែបើសិនថាមិនទាន់ប្រើទេពេលខាងក្រុមហ៊ុនក៏ឲ្យប្រើថ្នាំប៉េតដែរបន្តែក្នុងករណីណាដែលចាំបាច់បើមិនចាំបាច់មិនបាច់ទេ បាទអញ្ចឹងការប្រើផលិតផលដើម្បីបើកផ្លូវឈាមផលិតផលនេះប្រកែប្រកែខ្លាំងតើបងក្នុងការបើកផ្លូវឈាមជំងឺបេដងហ្នឹងប្រកែណាហើយយើងប្រើផលិតផលហ្នឹងហើយយើងប្រើពពួកខ្លាញ់ត្រីនេះដើម្បីស្រួលចលនាបេដងអញ្ចឹងអានេះជួយតាំងពីប្រព័ន្ធឈាមរត់ទាំងមូលមិនថាទៅកាន់ខួរក្បាលមិនក៏ទៅថាកាន់បេដងមិនទៅកាន់កន្លែងណាទេប្រើទៅប្រយោជន៍ទាំងអស់បាទប្រយោជន៍ទាំងអស់នេះវាល្អចេះណាហើយយើងអាចប្រើណាស់ពពួក ஸ்ப ីរ៉ូឡីណាម៉ាកាយើងអាចប្រើទៅជាមួយគ្នា ណែដើម្បីជួយកម្លាំងហើយនឹងទឹកក្លរ៉ូហ្វីលនេះជួយធ្វើយ៉ាងណាឲ្យវាវាលี้ยงជាតិពុលចេញផងដើម្បីអស់ជាតិពុលហើយនឹងពពុះអ៊ីស្ទើស៊ីនេះនឹងផលិតផលដែលគួរប្រើប៉ុណ្ណឹងបើអាចនឹងប៉ុណ្ណឹងហើយបើអាចមានលទ្ធភាពមួយទៀតគេប្រើប្រាស់នៅផលិតផលជាដំណក់ទឹកអុកស៊ីហ្សែនមួយទៀតអាហ្នឹងបើសិនអាចវាអាស្រ័យទៅលើលទ្ធភាពប៉ុន្តែអ្វីដែលយើងអត់អត់ចង់បានគឺបើកភ្លើងឈាមហ្នឹងគឺចាំបាច់អាបើកភ្លើងឈាមបំពន់ហើយផ្ដល់អុកស៊ីហ្សែនអាហ្នឹងក៏តាចាំបាច់ដែរ ណែអញ្ចឹងហើយបានថាបងបងប្អូនប្អូនទាំងអស់ដែលមានជំងឺតាក់តងទៅនឹងរឿងអឺដូចជាឈាមបាញ់ចូលបេះដូងមិនគ្រប់សូមអញ្ជើញមកដោះស្រាយចេញហើយមិនថាជំងឺនឹងនេះជំងឺណាក៏ដោយណាឲ្យតែមានជំងឺរ៉ាំរ៉ៃគឺមកដោះស្រាយចេញកុំទុកព្រោះអាហ្នឹងនៅនៅពេលវេលាដែលយើងដោះស្រាយបានហើយបើទុកឲ្យហួសពេលទៅហ្មងហ្នឹងចាប់ហ่ะបាទអញ្ចឹងអឺគណៈវិធិពលិសុខភាពផ្ដល់ចំណេះដឹងណា complex ចូលមើល YouTube EBC ពលិសុខភាពហើយเพจក៏ EBC ពលិសុខភាព លេខទូរស័ព្ទមាននៅក្នុងក្នុងស្រាប់ណាបើសិនបងបងបងប្អូនមានបំណងចង់តំញាក់តំងសួរនាំរឿងរ៉ាវសុខភាពផ្សេងផ្សេងទៀតគឺគុំភ្លេចតேតួមកក្រុមនីប៊ីស៊ីណាឲ្យជឿជាក់ថាអាចជួយបានណាឲ្យតប្រើប្រាស់បានត្រឹមត្រូវទៅតាមកូដការប្រកាសជួយបានហើយបាទអញ្ចឹងប្រធានបတ်ໄຂប្រណេះណាកុំឲ្យវែងពេកនាំតប្រហាក់ជំងឺកាល់ធុញស្ដាប់ល្មមល្មមបានណាញុំបើໄຂໄຂយកមកជំៀបជូនអញ្ចឹងសង្ខេបចុងក្រោយថាបើសិន ឈាមរត់ទៅកាន់បេដងមិនគ្រប់ទេនាំឲ្យមានបញ្ហាយ៉ាងណាខ្លះបងបងពូប្អូនដឹងហើយនៅក្នុងនឹងហើយជាពិសេសប្រយ័ត្នបំផុតនៅពេលទៅឈាមបាញ់ចូលឡើងចុះទៅហ្មងអានឹងគឺកៀងបេដងយកណាហើយអញ្ចឹងកុំឲ្យកៀងបានសុំយើងមកដោះស្រាយចេញសូមអរគុណសូមជំរាបលាជួបគ្នានៅនិពន្ធបတ်ក្រោយៗទៀតកុំភ្លេចតាក់តងចូលណោមតាមប្រព័ន្ធទូរសាពដែលមាននៅក្នុង YouTube នេះអីបាទសូមអរគុណសូមជំរាបលាបាទ